ូនអើយអូនឯងក្នុងឆ្នាំអើយជាខែថ្ងៃដូចជាជ្រុលគួរនិស័យប្រលឹងកែហើយស្រីគិតមើលអងចង់អើអើឯងមកចង
ណាមានរសជាតិជាងគេគ្នាអ្នកលក់មានសម្រស់ដូចគ្នាប្រាក់មានសម្រាប់តែតម្លៃមួយចាននឹងទិញនាងនេះស្ដាយនាងនោះធ្វើម៉េចទៅអញ្ចឹងចាហួយអូនហ៊ានតាមទីអំតាមលីក្រគាត់ឡងបើអញ្ចឹងគោះមកនោះល្អត្រៀមបងនឹងបាក់មើលម្ដងចុះតាមបងចង់គឺបាក់ទាំងអស់តែសូមជឿសិនមានសម្រាប់តែតម្លៃមួយចាននឹងទិញនាងនេះស្ដាយនាងនោះធ្វើម៉េចទៅអញ្ចឹងចាហួយអូនមានតាំងពីអំតាមលីក្រគាត់ឡងបើអញ្ចឹងទោះមកនោះល្អត្រៀមបងនឹងបាក់មើលម្ដងចុះធំបងលោកសង់ចាវិញតែម៉ែច្រាញ់ថាញ៉ាំមានផងអូនទាំងពីរធ្វើតាមបងចង់គឺសាកទាំងអស់តែសូមជឿសិនBye.
ើងមួយត្រូវព្រៀនចិនអំទេរថៃដាំងនាងអើយតម្រូវរលៃសំផាបានមានស្នេហ៍មកក្នុងក្នុងខែជាគូព័មមេត្រី
ិនអូនចាំងតែបងឲ្យខ្វាក់តែបងក៏ស្ម័គ្រទទួលគាត់ខ្លាំងនេះដែរអ្នកប្រុសកុំហើយសំដីបបលើយបងឯងនេះឃើញគ្មាននរណាដើរទេបងស្រឡាញ់មាសមេបងស្រាយតាទេកុំអើចុះស្មៃអូនអីyou
ងៀងមែនហើយបងទៀតមិនមិនមកទេI'm not afraid to die.
ឲ្យសងថ្វីចាំប្រុសបេះជូននួនល្អរួចហើយរៀមបងសូមសំណងវិញហើយណាសួនចង់បានសំណងអូនសងវិញក្រុមចំនួនត្រណាក់កាវៃធួនសងប្រាំអូនបេះជូនភ្លៀមកាអើយអើយប្រាស្រឡាញ់តែផ្ការំមាដួលតាស្រងនិមលអូនព្រម
สบายจัดนังคลังนาลังกายว่าหอยปรังซ้อมเสียกาสลาหัวไอ้ใส่ขมีนนายเมตตาเรียบกาจับรองมองหัวไอ้ใส่ขมีนนายเมตตา
អត់លេងលោតរហែងខោអស់សំណងវិញហើយជំនាញរៀបបងវាសំណងវិញហើយ